ពិតជាហួសចិត្តមែនមន្ត្រីមួយរូបនៅខាងស្រុកសន្ទុកខេត្តកំពង់ធំ បានហាមអ្នកសារព័ត៌មានមិនឲ្យផ្សាយតម្រៃងាប់ចង់យកចង្អេរបាំងបាំងមិនចិត្តនោះទេពិតជារន្ធត់ណាស់រថយន្តក្រុងដឹកអ្នកដំណើរបានរេចង្កូតបុកប្រកាន់ដៃស្ពានធ្លាក់ទឹកនៅវេលាម៉ោង3ទៀបភ្លឺឈានចូលថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2025នៅតាមបណ្ដោយផ្លូវជាតិលេខ 6A កំពង់ធំមានករណីគ្រោះថ្នាក់ចរាចរណ៍នៅតាមបណ្ដោយផ្លូវជាតិលេខ 6A បង្កឡើងដោយរថយន្តដឹកអ្នកដំណើរពេលយប់បានរេចង្កូតទៅបុកនឹងប្រកាន់ដៃស្ពានហើយធ្លាក់ចូលទឹកបណ្ដាលឲ្យមានមនុស្សស្លាប់និងរបួសក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបើតាមបញ្ជាក់ពីលោកស្នងការខេត្តកំពង់ធំគឺលោកឧត្តមសេនីយ៍តូហេងសុផលស្នងការនគរបាលខេត្តបញ្ជាក់ប្រាប់អ្នកសារព័ត៌មានយើងឲ្យដឹងថានៅព្រឹកថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2025មកដល់ពេលព្រឹកនេះកម្លាំងយើងបានស្ទូចរថយន្តចេញពីទឹកហើយយើងរកឃើញអ្នកស្លាប់ចំនួន13នាក់ក្នុងនោះមានស្រី8នាក់និងអ្នករងរបួស24នាក់ដោយការសន្និដ្ឋានថាបាធំសង្ស័យថាអ្នកបើកបរស្ថិតក្នុងស្ថានភាពងងុយដេកទើបបណ្ដាលឲ្យមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះកើតឡើងហើយលោកបានបញ្ជាក់បន្ថែមថាអ្នកស្លាប់យកទៅរក្សាទុកនៅវត្តកកោះកន្លែងកើតហេតុស្ពានអូប្រាសាទភូមិជ័យជំនះឃុំកកោះស្រុកសន្ទុកខេត្តកំពង់ធំរងចាំអំពាវនាវរកសាច់ញាតិបងប្អូនមកទទួលសាកសពយកទៅធ្វើបុណ្យតាមប្រពៃណីជាចុងក្រោយសូមពុកម៉ែបងប្អូនគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នា រថយន្តក្រុងដែលគេស្ទួយនេះប្រជាពលរដ្ឋកំពុងអឺនៅត្រិតតាតែម្ដងបងបាទមិនបាទឲ្យថតមកអត់ឲ្យថតទេអីមកចឹងមកចាំ ឲ្យថតឲ្យមានភាពព័ត៌មានអី អើអញ្ចឹងអត់ឲ្យមានព័ត៌មានទេណាហើយធ្វើម៉េចទៅចឹងចប់ហ៎បងបងប្អូនប៉ូលីសអត់ឲ្យខ្ញុំថតចឹងបងប្អូននេះឡានក្រុងហើយបិទព័ត៌មានទេបងឲ្យថតទៅ ឲ្យថតទេបង អត់ឲ្យថតទេអញ្ចឹងសាលាខេត្តឲ្យថតហ៎អញ្ចឹងហ៎ តាមទីជុំមកព្រឹកឯណា អញ្ចឹងអត់ឲ្យឃើញព័ត៌មានបែកធ្លាយអីណាហើយមិនអត់ឲ្យថតអញ្ចឹងបងប្អូននេះឡានក្រុងឡានក្រុងអឺហើយអត់ដឹងថាបាត់ខ្លួនម៉ាននេះប៉ូលីសអត់ឲ្យថតប៉ុណ្ណឹងហើយបាត់ខ្លួនម៉ាននេះម៉ាននេះយើងមិនដឹងបងប្អូនអញ្ចឹងហ៎ដល់ពេលបើគេមិនឲ្យថតអញ្ចឹងទោះបីយើងសួរស៊ើបសាកសួរពីខាងនេះក៏នេះដែរអត់ដឹងថាម៉ាននេះទេបាទប៉ូលីសនៅខាងស្រុកតុកបាទខ្ញុំជិះមកហ្នឹងអ្នកព័ត៌មាននេះព័ត៌មានទៅបាទកាចកាចប៉ូលីសនៅស្រុកតុកនេះបាទ។